Bà số phát cùng một căn video thứ mấy đã dương nâng sắc xa từ lư Super Grade 4 xâm rapbốn sắc xa nó xa từng ngọc này bà chẳng dương chô từ mê riêngរបស់dương tại mà đó đểថ្ងៃនេះយើងនឹងសិក្សាទៅលើ Unit 3 Animal បាទ Animal យើងប្រែថាសត្វបាទ Animals យើងប្រែថាសត្វបញ្ជាក់ថាយើងសំដៅទៅលើសត្វគ្រប់ប្រភេទទាំងអស់បាទ Animal យើងរៀនអំពីសត្វបាទ Lesson 1 This is a cat អញ្ចឹងមេរៀនទី1យើងរៀនអំពី cat ដែលនេះគឺជាឆ្មាមួយក្បាលបាទ This is a cat This is a cat នេះគឺជាឆ្មាមួយក្បាលអញ្ចឹងនៅក្នុង zipper របស់យើងមានចំណុច A គឺ listen and say បាទអញ្ចឹងស្ដាប់និងនិយាយអញ្ចឹងគេឲ្យយើងស្ដាប់និងនិយាយបាទ listen and say អញ្ចឹងក្នុង zipper របស់យើងមាន this is a cat This is a cat This is a cat បាទយើងប្រែថានេះគឺជាឆ្មាមួយក្បាលបាទ This is a fish This is a fish នេះគឺជាត្រីមួយ This is a bird This is a bird Bird យើងប្រែថាបក្សីបាទនេះគឺជាបក្សីមួយក្បាល This is a dog This is a dog នេះគឺជាឆ្កែមួយក្បាលបាទអញ្ចឹងយើងបន្តទៅមេរៀនរបស់យើងទៀតចំណុច B គឺ talk about animals with your partner បាទ talk about animal with your partner និយាយអំពីសត្វជាមួយនឹងដៃគូរបស់អ្នកអញ្ចឹងយើងអនុវត្តនិយាយជាមួយនឹងដៃគូរបស់យើងទៅយើងចង្អោលទៅលើរូបភាពនេះយើងសួរថា What is this What is this តើនេះគឺជាអ្វីយើងចង្អោលទៅលើរូបភាពរូបសត្វហើយយើងសួរថា What is this តើនេះគឺជាអ្វីអញ្ចឹងយើងអាចឆ្លើយថា This is a fish បើវាជាត្រីយើងឆ្លើយថា This is a fish This is a fish នេះគឺជាត្រីមួយក្បាល This is a dog នេះគឺជាឆ្កែមួយ This is a elephant នេះគឺជាដំរីមួយបាទអញ្ចឹងចំណុច C គឺ listen and say បាទចំណុច C គេឲ្យស្ដាប់និងនិយាយអញ្ចឹងស្ដាប់និងនិយាយដែលមានតួអង្គ Bona ហើយនិង Rina បាទអញ្ចឹងនៅពេលដែល Bona ជួប Rina Bona និយាយថា Hi Rina what is this គាត់ឃើញសត្វអញ្ចឹងទៅគាត់ថា What is this Rina ឆ្លើយថា Hi Bona បាទកន្លែងនេះ Bona បាទ Hi Bona this is a bird នេះគឺជាបក្សីមួយក្បាលសួស្ដីBona តើនេះគឺជាបក្សីមួយក្បាលអញ្ចឹងយើងបន្តទៅទៀតចំណុច D គឺ practice with your partner បាទ practice with your partner គឺអនុវត្តជាមួយនឹងដៃគូរបស់អ្នក practice នេះយើងប្រែថាការអនុវត្ត with ជាមួយ your អ្នក partner ថាដៃគូ talk about animal in the picture talk នេះយើងប្រែថានិយាយ talk about និយាយអំពី animals សត្វ in ក្នុង the picture រូបភាពនៅក្នុងរូបភាពបាទនិយាយអំពីសត្វនៅក្នុងរូបភាព Hi Rina what is this Hi Rina what is this ឆ្លើយថា This is a fish This is a fish នេះគឺជាត្រីមួយបាទ What is this What is this តើនេះគឺជាអ្វី This is a pig នេះគឺជាជ្រូកមួយបាទ This is a pig នេះគឺជាជ្រូកមួយនៅរូបភាពរបស់យើងនៅលើហ្នឹងបាទអញ្ចឹងយើងបន្តទៅមុខទៀតគឺយើងសិក្សាទៅលើចំណុច E គឺ spelling យើងប្រែថាការប្រកប spell the word with your partner អញ្ចឹងប្រកបពាក្យជាមួយដៃគូរបស់អ្នក spell យើងប្រែថាប្រកប word ពាក្យ with ជាមួយ your របស់អ្នក partner ដៃគូបាទយើងប្រកបពាក្យជាមួយដៃគូរបស់អ្នក What is this តើនេះជាអ្វីគាត់ចង្អោលទៅលើត្រីអញ្ចឹងទៅខ្ញុំដាក់រូបត្រី What is this
this is a fish នេះគឺជាត្រីមួយបន្ទាប់មកគាត់ចង់ថាប្រកបពាក្យ fish ហ្នឹងគាត់និយាយថា spell please spell it សូមប្រកបវាអញ្ចឹងសូមឲ្យប្រកបវាសេម៉េច fish ហ្នឹងសេម៉េច F I S H please spell it fish I spell F I S H what is this okay this is a bird please spell it birds B I or D អញ្ចឹងយើងបន្តទៅទៀតយើងសិក្សាទៅលើចំណុច F គឺ writing practice ឲ្យយើងសរសេរអនុវត្តយើងវឹកហាត់សរសេរអនុវត្តសរសេរកន្លែងហ្នឹង write the word សរសេរពាក្យអញ្ចឹងឲ្យយើងសរសេរដដែល cat អញ្ចឹងទៅ cat ហើយយើងសេមក cat យើងសេឲ្យវាចាំថ្នាក់ដៃសម្រាប់បងប្អូនដែលទើបតែនឹងរៀនបាទ dog បាទ dog សេអញ្ចឹងមកតរមក dog អញ្ចឹងទៅបាទនឹងដែលគេឲ្យយើងអនុវត្តសរសេរអញ្ចឹងបងប្អូនអនុវត្តសរសេរដោយខ្លួនឯង fish ក៏ដូចគ្នា bird ក៏ដូចគ្នាបាទអញ្ចឹងយើងបន្តទៅទៀតគឺយើងសិក្សាចំណុច G fill in the blank weeks the word weeks the box in the box បាទ fill in the blank weeks the word in the box អញ្ចឹងបំពេញចន្លោះនៅក្នុងគំនូសនេះបាទបំពេញនៅក្នុងចន្លោះហ្នឹងជាមួយនឹងពាក្យនៅក្នុងប្រអប់បាទដែលយើងបំពេញពាក្យជាមួយនឹងប្រអប់វាមាន earn what ហើយនឹងអញ្ចឹងសំណួរទី1យើងដាក់អីគេ what is this បាទ what is this this is អីយើង this is a fish បាទ this is a fish number 3 this is គេ an elephant បាទហេតុអីបានគេទៅថែម an អញ្ចឹងវីដេអូក្រោយខ្ញុំនឹងធ្វើពាក់ព័ន្ធនឹងគេហេតុអីបាន e នេះយើងទៅថែម an ថែមអីអញ្ចឹងទៅបាទអញ្ចឹង this is an elephant បាទនេះគឺជាដំរីមួយក្បាលបាទនេះគឺជាចំណុចចុងក្រោយរបស់យើងគឺការចងចាំរំលឹកឡើងវិញ remember មាន cats យើងប្រែថាឆ្មា birds យើងប្រែថាបក្សី dog យើងប្រែថាឆ្កែ fish យើងប្រែថាត្រី what is this តើនេះជាអ្វីមកវាជាឆ្មាយើងឆ្លើយថា this is a cat បើវាជាដំរី this is an elephant this is a fish បាទអញ្ចឹងសម្រាប់មេរៀននេះក៏មិនមានអ្វីវែងឆ្ងាយដែរអញ្ចឹងសូមបងប្អូនព្យាយាមរៀនបន្ថែមទៀតបាទហើយបើសិនជាមានចម្ងល់អ្វីសូម comment នៅលើវីដេអូដើម្បីធ្វើការសួរសំណួរដើម្បីខ្ញុំឆ្លើយតបទៅបងប្អូនវិញទាំងអស់គ្នាបាទអញ្ចឹងក៏សូមអរគុណសូមគោរពលា